្នែកទី2ផ្នែកថែទាំសុខភាពតាមរបបភិកតានជាតាវកិច្ចកថាភិកទី1ផ្នែកថែទាំសុខភាពសម្រាប់បុគ្គលដែលស្ថិតនៅក្នុងវិស័យសាធារណៈមាត្រា48សេវាព្យាបាលនិងថែទាំវេជ្ជសាស្ត្របុគ្គលដែលស្ថិតនៅក្នុងវិស័យសាធារណៈមានសិទ្ធិទទួលបានសេវាព្យាបាលនិងថែទាំវេជ្ជសាស្ត្រលុះត្រាតែបានចុះបញ្ជីបង់ភិកតាននៅក្នុងផ្នែកថែទាំសុខភាពសេវាព្យាបាលនិងថែទាំវេជ្ជសាស្ត្រមានដូចតទៅមួយការផ្តល់សេវាព្យាបាលដោយសម្រាប់ក្នុងមូលដ្ឋានសុខាភិបាលរួមមានសេវាព្យាបាលនិងថែទាំតាមបច្ចេកទេសវិជ្ជាជីវៈវេជ្ជសាស្ត្រសេវាធ្វើរោគវិនិច្ឆ័យសេវាមន្ទីរពេទ្យមន្ទីរពិសោធន៍និងសេវាពិនិត្យវេជ្ជសាស្ត្រផ្សេងទៀតឧបករណ៍ផ្នែកសរសាស្ត្រនិងសម្ភារៈបរិក្ខារផ្នែកវិទ្យាសាស្ត្រផ្សេងៗតាមតម្រូវការចាំបាច់សម្រាប់ព្យាបាលឱសថស្ថានឱសថតាមវេជ្ជបញ្ជាបន្ទប់សម្រាប់ព្យាបាល2ការផ្ដល់សេវាពិគ្រោះជំងឺក្រៅដែលរួមមាន1សេវាព្យាបាលនិងថែទាំបច្ចេកទេសតាមបច្ចេកទេសវិជ្ជសាស្ត្រវិជ្ជាជីវៈវិជ្ជសាស្ត្រ2សេវាធ្វើរោគវិនិច្ឆ័យសេវាមន្ទីរពិសោធន៍និងសេវាវិនិច្ឆ័យវិជ្ជសាស្ត្រផ្សេងទៀត3ឧបករណ៍ផ្នែកសរសាស្ត្រនិងសម្ភារៈបរិក្ខារផ្នែកវិជ្ជសាស្ត្រផ្សេងតាមតម្រូវការចាំបាច់សម្រាប់ការព្យាបាលទី4អសត់តាមវិជ្ជាជាបញ្ជា3ការផ្តល់សេវាសម្រាលកូនសេវាព្យាបាលថែទាំមុននិងក្រោយសម្រាល4ការផ្តល់សេវាព្យាបាលដោយស្អំដោយចលនាឬដោយសេវាស្ដារនីតិសម្បទាផ្នែកវិទ្យាសាស្ត្រដទៃទៀត5ការផ្តល់ផ្នែកសង្គ្រោះបន្ទាន់ក្នុងករណីសង្គ្រោះបន្ទាន់សម័យជនរងគ្រោះអាចទៅព្យាបាលនៅមូលដ្ឋានសុខាភិបាលដែលស្ថិតនៅជិតបំផុតប្រសិនបើមូលដ្ឋានសុខាភិបាលនោះមិនមានចុះកិច្ចព្រមព្រៀងជាមួយបសុសសម័យជនឬអ្នកតំណាងត្រូវជួលដំណឹងជាបន្ទាន់មកបសុស6ការផ្តល់សេវាបង្ការសុខភាព7ការផ្តល់សេវាបញ្ជូនអ្នកជំងឺឬជនរងគ្រោះនិងសេវាបញ្ជូនសពការផ្តល់សេវាបញ្ជូនអ្នកជំងឺឬជនរងគ្រោះត្រូវបញ្ជូនតែក្នុងករណីសង្គ្រោះបន្ទាន់និងដោយរថយន្តគិលានសង្គ្រោះរបស់មូលដ្ឋានសុខាភិបាលតែប៉ុណ្ណោះការផ្តល់សេវាបញ្ជូនអ្នកជំងឺធ្ងន់ធ្ងរមិនអាចព្យាបាលជាឬក៏សេវាបញ្ជូនសពត្រូវផ្តល់តម្លៃរបស់មូលដ្ឋានសុខាភិបាល
បានចុះកិច្ចព្រមព្រៀងជាមួយបសស8សេវាស្ដារនីតិសម្បទាផ្នែកវិជ្ជាសាស្ត្រការផ្ដល់សេវានីតិសម្បទាផ្នែកវិជ្ជាសាស្ត្រសម្រាប់គ្រប់គ្រងការព្យាបាលនិងថែទាំវិជ្ជាសាស្ត្រឬសម្រាប់ជួយសម្របសម្រួលដល់អ្នកជំងឺឬជនរងគ្រោះក្នុងកំឡុងពេលសម្រាប់ព្យាបាលសេវាព្យាបាលនិងថែទាំវិជ្ជាសាស្ត្រដូចដែលបានចែងនៅក្នុងចំណុចទី1ទី2ទី3និងទី4ខាងលើត្រូវបានត្រូវផ្ដល់តែក្នុងមូលដ្ឋានសុខាភិបាលដែលបានចុះកិច្ចព្រមព្រៀងជាមួយបសសប៉ុណ្ណោះការប្រើសេវានៅមូលដ្ឋានសុខាភិបាលដទៃទៀតមិនត្រូវបានផ្ដល់ជូនឡើយវាលែងតែករណីសង្គ្រោះបន្ទាន់លក្ខខណ្ឌបែបបទនិងនីតិវិធីនៃការផ្ដល់សេវាព្យាបាលនិងថែទាំវិជ្ជាសាស្ត្រសេវាស្ដារនីតិសម្បទាការកំណត់សេវាឬការព្យាបាលនិងការថែទាំវិជ្ជាសាស្ត្រដែលមិនរាប់បញ្ចូលនៅការផ្ដល់សេវាបង្ការសុខភាពនិងការកំណត់ជំងឺរ៉ាំរ៉ៃត្រូវកំណត់ដោយប្រកាសរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យរបបសន្តិសុខសង្គមមាត្រា49ប្រាក់បំណាច់ប្រចាំថ្ងៃសម្រាប់រយៈពេលសម្រាប់ព្យាបាលជំងឺក្នុងរយៈពេលនៃការសម្រាប់ព្យាបាលជំងឺបុគ្គលដែលស្ថិតនៅក្នុងវិស័យសាធារណៈត្រូវបានរក្សាប្រាក់បៀវត្សរ៍ដដែលមាត្រា50ប្រាក់បំណាច់មាតុភាពបុគ្គលដែលស្ថិតនៅក្នុងវិស័យសាធារណៈជាស្ត្រីមានសិទ្ធិទទួលបានប្រាក់បៀវត្សរ៍ពេញក្នុងរយៈពេលសម្រាប់លំហែមាតុភាពឬក្នុងរយៈពេលព្យាបាលថែទាំសុខភាពមុននឹងក្រោយសម្រាលដោយបានកំណត់ក្នុងលិខិតបកថាគតិយុត្តជាធរមានមាត្រា51វិភាគបូជាសពវិភាគបូជាសពត្រូវបានផ្ដល់ដល់សត្វវ័ននៃសមាជិកបសសដែលទទួលមរណភាពដោយសារជំងឺឬគ្រោះថ្នាក់ដោយយថាហេតុដែលមិនពាក់ព័ន្ធទៅនឹងការងារវិភាគបូជាសពត្រូវកំណត់ដោយប្រកាសរបស់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុករបបសន្តិសុខសង្គមតាមសំណើរបស់ក្រុមប្រឹក្សានៃបសសមាត្រា52សុពលភាពនៃការទូទាត់សេវាផ្នែកថែទាំសុខភាពសុពលភាពនៃការថែទាំផ្នែកថែទាំសុខភាពសម្រាប់បុគ្គលដែលស្ថិតនៅក្នុងវិស័យសាធារណៈត្រូវកំណត់ដោយអនុក្រឹត្យ